บองโอนเอ้ยขยมชุบปังหอมมาโตไอ้ตาลุกขยมเชียงเรื่องปัดชีวิตกเมงเปียมาเจ้าเลยพ่อมุ้ยมาพ่อมุ้ยโอ้ว้าวมาเลยว้าวมาเชมุ้ยเชมุ้ยเชมุ้ยมาเชมุ้ยว้าวสบายครับมีสองโลแล้วผมมาเลยหมุยบองจังมาเชมุ้ยดาวหมุยบองลอยเอาลอยเอาลอยแม่ผมมาเลยอย่างนี้แบบมองผมมาว้าวลอยแม่ผมมาเลยว้าวว้าวโจมปากไปจำเนืองไอ้โดนตาปากไปจำเนืองตาไอ้นี่ดูใหญ่มวยท่านชอบไอ้สอบหน้าปากไปจำเนืองอย่างเงี้ยพอมาโตกับจักรนี่ยังชอบไอ้ชอบปากนี่ขมิ้นมาเอาไปตายเลยชอบเฮ้ยชอบจงไอ้ชอบไอ้มาชอบฮะไอ้มาชอบอย่างนี้ชอบกุยสรุ่นanh xu bùi mùi mờ họ ngay là mê ca như thế hả ọt miên phong ba ta bỏ mà tô phò hãy miếng mà ơi tay rồi ngay nè còn đợi bỏ ọt đạp hãy thấy mà sao mai ơi anh lấy cái sọc cờ pơ nè anh nè phò tô này anh chẳng à mấy tiêu lấy cái sọc cờ pơ mày vậy lên bà anh thêm giấy bùi anh thêm mày kì thêm bật thái đầy à bà bật thái đầy trơ bật thái đầy ta phò với anh làm mà tô ta phò với anhบองโอนเอ้ยขยมชุบปังหอมมาโตไอ้ตาลุกขยมเชียงเรื่องปัดชีวิตกเมงเปียเปลชื่อเติมดังกรอมกรีกาชีเฟื่อบาปครัวซาไม่ขังตอนดับទៀតនេះកូនស្រីមួយដូចម៉ែវាជប់ខាងកូនម៉ែណាកូននឹងខុសហើយម៉ែកូនទៅតាក់ដឹងអាស្ទៀវនឹងធ្វើខូចមុខមាត់គ្រួសារយើងម៉ែហើយល្បីពេញភូមិម៉ែហ្នឹងល្បីពេញភូមិតែបងអត់មកទៅជាមួយពួកអាថើដៃមកទៅហោះហ្នឹងជប់ខាងកូនទៅម៉ែណាកូនឈប់ហើយឈប់តាក់ដឹងអាពួកអាស្ទៀវហ្នឹងហើយទៅពេលនេះឈប់ហើយកូនចាកូនឈប់ហើយម៉ែអត់អីទេកូនអត់អីទេឥឡូវកូនសុំកម្មាទោសម៉ែឥឡូវកូនពេញប្រេសស៊ីជូនម៉ែនេះអូយមានប្រេសស៊ីទៀតនិយាយទៅឈប់ដល់ទីវាកូនម្ដាយហើយអញ្ចឹងកូនទិញផ្ញើម៉ែអញ្ចឹងណាម៉ែសាក់កម្លាតនេះហូបហើយស្លាស់កហើយអារម្មណ៍ស្រស់ស្រាយទៀតម៉ែអូយស្រស់ស្រាយទៀតម៉ែពណ៌ក្តៅផងមានដល់6រសជាតិម៉ែតែកូនទិញបានតែ4រសជាតិទេនៅម៉ែញ៉ាំហ្នឹងប្រេសស៊ីទឹកបន្លាតចាហើយនេះប្រេសស៊ីទឹកខ្មុំហើយនេះប្រេសស៊ីកាលេនហើយនេះប្រេសស៊ីទឹកសណ្ដែកសល់ប្រេសស៊ីបាំងវិជូហើយនឹងប្រេសស៊ីផ្លែប៉ោមហ្នឹងក៏បានទិញហងទិញបានអូសោកពីរសជាតិកូនឆ្ងាញ់ញ៉ៃដាក់ដល់ទៅចិត្តប្រទេសមិនឆ្ងាញ់ទេកូនណាហ្នឹងហើយម៉ែណាមួយឈិតដល់បុណ្យទិវាគុណម្ដាយផងដល់អញ្ចឹងត្រូវទិញជូនអ្នកមានគុណអញ្ចឹងហើយសំខាន់ណាជូនដល់អ្នកមនុស្សជាទីស្រឡាញ់ទៀតហើយពេលម៉ែផ្លាស់សេជាអីញ៉ាំជុំគ្រួសារដងអែហ្មងអើយញ៉ាំពីអ្នកកូនញ៉ាំពីអ្នកតយើងខ្លះសេកូនយើងខ្លះសេទឹកផ្លែឈើ Freshie ពីផ្លែឈើស្រស់ពិត 100% ញ៉ាំទឹកផ្លែឈើ Freshie ដែលជាផលិតផលខ្មែរគឺដូចបានជួយសេដ្ឋកិច្ចខ្មែរឲ្យកាន់តែរីកចម្រើនផងដែរ